លោកកាយមួយអល់ប៊ុនណាស្នងការរងខេត្តកណ្ដាលត្រូវតុលាការចេញដីកាកោះហៅករណីបំភាន់មន្ត្រីសុយយ៉ាដីនិងប្រាក់អំពើហឹង្សាទៅលើអ្នកកាន់កាប់អចលនវត្ថុដោយសុចរិតព័ត៌មាននេះកញ្ញាជារាធ្វើសេចក្តីរាយការណ៍ប្រូវីដាទឹកស្ព្រីងសុខភាពមានប្រភពពីទឹកផុសជួភ្នំកំពតសារធាតុរ៉ែពីធម្មជាតិឆ្លងកាត់ប្រព័ន្ធចម្រោះមីក្រូវ៉ៃឆ្លាតពីសហរដ្ឋអាមេរិក លោកឧត្តមស្នេហ៍ត្រីអល់ប៊ុនណាស្នងការរងនៃស្នងការរដ្ឋាភិបាលខេត្តកណ្ដាលត្រូវបានលោកសេងរិទ្ធីព្រះរាជអាជ្ញារងនៃអយ្យកាអមស្លាដំបងខេត្តកណ្ដាលចេញដីកាកោះហៅឲ្យចូលមកបំភ្លឺពីដំណើររឿងបំផន់មន្ត្រីសុរិយោដីនិងប្រើប្រាស់អំពើហិង្សាទៅលើអ្នកកាន់កាប់អចលនវត្ថុដោយសុចរិតតាមបណ្ដឹងរបស់ឈ្មោះប៊ុនច័ន្ទសុធាកាលពីថ្ងៃទី8ខែមិនិនាឆ្នាំ2022នេះបើយោង តាមដីការកោះរបស់តុលាការកាលពីថ្ងៃទី8ខែមេសាឆ្នាំ2022កន្លងទៅដែល TNM ទើបទទួលបាននៅថ្ងៃទី20ខែមេសាឆ្នាំ2022នេះតុលាការបានកោះហៅលោកអល់ប៊ុនណាក្នុងនាមជាជនសង្ស័យមានទីរំនៅក្នុងភូមិព្រែកត្រែងសង្កាត់សិតបូក្រុងតាខ្មៅខេត្តកណ្ដាលឲ្យចូលមកកាន់អយ្យកាអមស្លាដំបងខេត្តកណ្ដាលនៅថ្ងៃទី23ខែមេសាឆ្នាំ2022វេលាម៉ោង 8:30ព្រឹកលោកអល់ប៊ុនណាត្រូវអញ្ជើញតាមដីការកោះនេះឲ្យមកទាន់ពេលវេលានិងយកលិខិតផ្សេងៗដែលតាក់ទងនឹងរឿងខាងលើមកជាមួយផងប្រសិនបើមានពាក់ព័ន្ធបញ្ហានេះ លោកអល់ប៊ុនណាថ្លែងប្រាប់ធានអឹមនៅថ្ងៃទី20ខែមេសាឆ្នាំ2022នេះថាលោកមិនទាន់បានទទួលដីការកោះពីតុលាការនៅឡើយទេហើយលោកក៏មិនដឹងរឿងអ្វីដែរតែលោកអះអាងថានឹងឲ្យមេធាវីស្រាវជ្រាវករណីនេះបន្ថែមទៀតគួររំលឹកថាកាលពីដើមឆ្នាំ2021កន្លងទៅសម្តេចក្រឡាហោមសខេងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃធ្លាប់បានចេញប្រកាសមួយដោយដាក់អនុវត្តវិន័យក្រមរូប ភាពប្រមានលើកទី1ចំពោះលោកឧត្តមស្នេហ៍ត្រីអល់ប៊ុនណាអត្តលេខ61743ស្នងការរងនៃស្នងការដ្ឋាននគរបាលខេត្តកណ្ដាលផងដែរមូលហេតុល្មើសវិន័យរបស់កងកម្លាំងនគរបាលជាតិ ឆ្ងាញ់ស្រស់ស្រាយត្រជាក់ចិត្ត Refreshing Winter Melon Refreshing Cools